ពេញវាយក្លែមចូលឆ្នាំនឹងអញ្ចឹងណានេះមាននេះពេញទីបោកនោះនេះហើយថត់លងមូលតែតែម្ដងបាទនៅទៅចេញវាមកអត់អស់វានៅអាខ្លះវាដើរលេងតាមនោះតាមក្រុមដើមថ្នោតធីមអញ្ចឹងបាទអានេះនៅចិត្តផ្ទះអញ្ចឹងណានៅចិត្តផ្ទះយើងធ្វើក្លែមរងថ្ងៃតែម្ដងបើព្រោះអីយើងត្រូវការទិញមន់ស្រែចូលជារៀងរាល់ថ្ងៃតែម្ដងបាទបងប្អូនយើងមកពីទីចិត្តទីឆ្ងាយគាត់ចូលចិត្តណាបងប្អូនគាត់ចូលចិត្តមន់ស្រែព្រោះរសជាតិវាឆ្ងាញ់បាទរសជាតិវាឆ្ងាញ់មានរសជាតិផ្អែមបែបធម្មជាតិរបស់វាព្រោះអីមន់ស្រែរបស់យើងវារសបែបលក្ខណៈថាមានសេរីភាពឲ្យវាស៊ីបានច្រើនយ៉ាងអញ្ចឹងណាស៊ីបានច្រើនមុខមិនថាកណ្ដៀមិនថាសត្វល្អិតមិនថាចំណីយើងនេះអង្ករយើងបាច់អុយជំនួយខ្លះអញ្ចឹងណាជំនួយខ្លះហើយវីរ៉ូស៊ីរបស់វាខ្លះអញ្ចឹងវាធ្វើឲ្យសុខភាពមន់ល្អបាទសុខភាពមន់ល្អរសជាតិវាកាន់តែឆ្ងាញ់អញ្ចឹងណាទីយើងបាទវាកាន់តែឆ្ងាញ់ចាំមិនថារបស់ធម្មជាតិមិនថាអ្វីមួយឲ្យតែរបស់ធម្មជាតិគឺរសជាតិវាឆ្ងាញ់តែម្ដងបាទរសជាតិវាឆ្ងាញ់តែម្ដងបាទសួស្ដីធីមណាត់ជួយយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមកឲ្យចំណីមន់ស្រែយើងទាំងអស់គ្នាបាទព្រោះខ្ញុំទិញមន់ស្រែមកច្រើនដែរបាទយើងត្រូវការរាប់ជារៀងរាល់ថ្ងៃអញ្ចឹងណាខ្លាយវាបាត់ព្រោះកន្លងមកវាធ្លាប់បាត់អញ្ចឹងណាធីមយើងបាទផ្ដាំដល់ធីមយើងទាំងអស់គ្នាបាទមើលបានតែហាមលួចវាត្រង់តែម្ដងបាទហាមលួចតែបើឃ្លានខ្លាំងគឺសុំមួយអុយមួយតែម្ដងបាទសុំពីរអុយពីរតែអត់ចូលចិត្តលួចទេបាទអត់ចូលចិត្តលួចជាមិនអញ្ចឹងធីមយើងបាទយើងបាច់អុយចំណីមន់ព្រោះថ្ងៃហ្នឹងអត់មានធីមមកលេងទេធីមយើងបាទរឿងសែតទេណាសែតអូថ្ងៃហ្នឹងអត់ផឹកទេធីមយើងបាទអត់ផឹកទេសម្រាប់យកកម្លាំងបន្តិចបាទមកអុយចំណីមន់បាទមកលេងជាមួយមន់ស្រែរបស់យើងម្ដងបាទតោះយើងចាំមើលមន់យើងទាំងអស់គ្នានេះបាទមន់ស្រែរបស់យើងបាទយើងត្រៀមទុកធ្វើក្លែមចូលឆ្នាំហ្នឹងធីមយើងបាទសុកស្រែជនបទយើងធីមយើងអើយសុកស្រែជនបទរបស់យើងបាទសាមញ្ញតែមានរបស់ធម្មជាតិដើម្បីធ្វើជាម្ហូបដើម្បីជាជំនួយដល់សុខភាពអញ្ចឹងណាមានមន់ស្រែមានកង្កែបស្រែត្រីស្រែអីហ្នឹងហូបទៅគឺដាក់ទៅមានកម្លាំងព្រឹសតែម្ដងបាទរបស់ធម្មជាតិធីមយើងបាទនេះមានសល់មន់ស្រែរបស់យើងមកសរុបហើយជា20ក្បាលនេះដែរបាទ20ក្បាលដែរពេញវាយក្លែមចូលឆ្នាំនឹងអញ្ចឹងណានេះមាននេះពេញទីបោកនោះនេះហើយថត់លងមូលតែតែម្ដងបាទនៅទៅចេញវាមកអត់អស់វានៅអាខ្លះវាដើរលេងតាមក្រុមដើមថ្នោតធីមយើងបាទអានេះនៅចិត្តផ្ទះអញ្ចឹងណានៅចិត្តផ្ទះយើងធ្វើក្លែមរងថ្ងៃតែម្ដងបើព្រោះអីយើងត្រូវការទិញមន់ស្រែចូលជារៀងរាល់ថ្ងៃតែម្ដងបាទបងប្អូនយើងមកពីទីចិត្តទីឆ្ងាយគាត់ចូលចិត្តណាបងប្អូនគាត់ចូលចិត្តមន់ស្រែព្រោះអីរសជាតិវាឆ្ងាញ់បាទរសជាតិវាឆ្ងាញ់មានរសជាតិផ្អែមបែបធម្មជាតិរបស់វាព្រោះអីមន់ស្រែរបស់យើងវារសបែបលក្ខណៈថាមានសេរីភាពឲ្យវាស៊ីបានច្រើនយ៉ាងអញ្ចឹងណាស៊ីបានច្រើនមុខមិនថាកណ្ដៀមិនថាសត្វល្អិតមិនថាចំណីយើងនេះអង្ករយើងបាច់អុយជំនួយខ្លះអញ្ចឹងណាជំនួយខ្លះហើយវីរ៉ូស៊ីរបស់វាខ្លះអញ្ចឹងវាធ្វើឲ្យសុខភាពមន់ល្អបាទសុខភាពមន់ល្អរសជាតិវាកាន់តែឆ្ងាញ់អញ្ចឹងណាទីយើងបាទវាកាន់តែឆ្ងាញ់ចាំមិនថារបស់ធម្មជាតិមិនថាអ្វីមួយឲ្យតែរបស់ធម្មជាតិគឺរសជាតិវាឆ្ងាញ់តែម្ដងបាទរសជាតិវាឆ្ងាញ់តែម្ដងនេះមេនេះថាត្រៀមទុកឲ្យអាម៉ាក់ចောက်របស់យើងក៏ថាមកបាទថាមកមុនចូលឆ្នាំតែអត់ប្រកាសថាមកថ្ងៃណាអញ្ចឹងណាអត់ប្រកាសថាមកថ្ងៃណាទេធីមយើងបាទគាត់ថាមកហ្នឹងហើយបាទធីមយើងគាត់ចាំទទួលច្រើនព្រោះអីគាត់ឆាតមកជារៀងរាល់ថ្ងៃតែម្ដងបាទព្រោះសួរសុកទុកអញ្ចឹងណាហើយអាម៉ាក់មកថ្ងៃណាទៀតហើយនឹងចាំពេលគាត់មកចាំខ្ញុំប្រាប់បាទមិនភ័យចាំខ្ញុំប្រាប់ឲ្យមកជួបជុំគ្នានៅនេះតែម្ដងបាទសប្បាយជួបជុំគ្នាជាអនុស្សាវរីយ៍បាទថតវីដេអូលេងទុកជាអនុស្សាវរីយ៍យើងបានជួបគ្នាអញ្ចឹងណាបងប្អូនយើងបាទយើងមិនងាយបានជួបគ្នាទេធីមយើងអើយនេះទេសភាពសុកស្រែយើងនាពេលល្ងាចនឹងមានក្បីមានមន់ស្រែមានគោមានក្បីអញ្ចឹងវាធម្មតារបស់យើងរស់នៅសុកស្រែបាទខ្ញុំជូនធីមអ្នកស្រែយើងទាំងអស់គ្នាផងដែរបាទនៅមើលវីដេអូនេះប្រហែលជានឹកស្រុកនឹកស្រែហើយពិសេសធីមយើងនៅឆ្ងាយបាទនៅឆ្ងាយសំណាក់ស្រុកនៅស្រុកគេណាដល់នឹកស្រុកប៉ុណ្ណាទេបើចុះមកបដើព្រោះចិត្តចូលឆ្នាំបាំងទេមិន10ថ្ងៃទៀតបាទ10ថ្ងៃទៀតចូលឆ្នាំធីមយើងអើយនឹងជូនពរធ្វើដំណើរតាមផ្លូវសុខសុវត្ថិភាពទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាបាទនឹងមកជួបជុំគ្រួសារនៅស្រុកយើងបាទជូនពរសប្បាយធ្វើដំណើរមានសុវត្ថិភាពទាំងអស់គ្នាបងប្អូនយើងមានសុវត្ថិភាពទាំងអស់គ្នាតែមិនដឹងសិនណាធីមយើងអត់មានអីមានប៉ុណ្ណឹងបាទនេះមន់ស្រែរបស់យើងនេះអានេះមីនេះថត់ល្អបាញ់តែម្ដងបងប្អូននេះច្រើនតែមន់ស្រែរបស់យើងមិនតែតិចអីប្រមាណបាទនឹងមកអត់តាន់អស់មកអស់ច្រើនជាងនឹងទៀតបាទមកអស់ច្រើនជាងនឹងបាទនៅក្នុងព្រៃវិស័យខ្លះនេះតាមគល់ភ្នោតណានោះខ្លះមកអត់តាន់ជុំគ្នាអញ្ចឹងណាបានមកជុំគ្នាគឺអែមសែមមែនតើបាទតែមិនដឹងបានណាបាយសុខសប្បាយដល់គ្នាបាទ